សូមគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនខ្ញុំបាទសូមណែនាំទីតាំងដីមួយកន្លែងជាប់នឹងបណ្ដោយផ្លូវជាតិលេខ5ផ្លូវវាងក្រុងខេត្តកំពង់ឆ្នាំងជិតនឹងនារីធ្វើក្អមឆ្នាំងណាពុកម៉ែបងប្អូននោះខាងនារីធ្វើក្អមឆ្នាំងដីរបស់យើងនេះផងដែរគឺមានទំហំក្បាលដី24គុណនឹង72ជាប្រភេទប្លង់រឹងតម្លៃពីមុន68000ឥឡូវយើងយកយើងលក់តម្លៃដាច់តែម្ដង49500យើងកាត់ប្លង់រឹងជូនតែម្ដងណាពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបាទនឹងបង្ហាញទីតាំងរបស់យើងថាគៀក ពិតជាគៀកនឹងទីតាំងនារីធ្វើក្អមឆ្នាំងមែនមែនមែនដែរអត់ឥឡូវនេះប្រហែលជា400ម៉ែត្រទេទៅដល់ទីតាំងដីរបស់យើងណាអឺពីពីទីតាំងដីរបស់យើងនេះទៅដល់នារីធ្វើក្អមឆ្នាំងណាពុកម៉ែបងប្អូនឥឡូវតោះធ្វើដំណើរជាមួយខ្ញុំបាទណាតោះពុកម៉ែបងប្អូនតោះអញ្ជើញទៅទស្សនានេះពុកម៉ែបងប្អូនទីតាំងដីរបស់យើងនេះខ្ញុំបាទមិនមែនចេះតែនិយាយទេថាអឺអត់មានកន្លែងថាOK មិនអភិវឌ្ឍឬក៏មានបើកហាងអីទេពុកម៉ែបងប្អូននេះបាទមានហាងកន្លែងធ្វើរូបសំណាក អាហារដ្ឋានតូចធំណាស់ពុកម៉ែបងប្អូននេះនៅខាងស្ដាំដៃខ្ញុំនេះក៏មាននៅខាងឆ្វេងដៃនេះខ្ញុំក៏មានដែរគេលក់អឺបាយពេលថ្ងៃពេលល្ងាចពេលព្រឹកអីណាពុកម៉ែបងប្អូននេះបាទកន្លែងនេះក៏គេលក់នៅអឺស្រីធ្វើឆ្នាំងបាទបាទនេះកន្លែងបើកអាហារដ្ឋានគេលក់បាយបាទពុកម៉ែបងប្អូនបាទហើយខាងនេះក៏យើងមានផ្លូវមួយចុះទៅខាងក្រោមដែរចុះទៅឡើងទៅផ្លូវជាតិលេខ5ពុកម៉ែបងប្អូនបាទហើយនេះបើកអាហារដ្ឋានមួយដែរមួយទៀតអញ្ចឹងណាបាទបាទ ហើយខាងមុខនេះក៏មានបើកកន្លែងអាហារដ្ឋានផងដែរនៅខាងស្ដាំដៃរបស់យើងនេះហើយនៅខាងឆ្វេងដៃនេះបើកច្រើនមែនតើបាទខាងនេះសុទ្ធអាហារដ្ឋានមានឡានឆននៅមុខមុខហាងហ្នឹងបាទបងប្អូនហើយមានឆ្វេងស្ដាំសុទ្ធតែកន្លែងហាងហើយនេះយើងមកដល់នារីធ្វើក្អមឆ្នាំងបាទហើយនេះបាទសុទ្ធតែហាងលក់បាយលក់ម្ហូបអាហារពេលថ្ងៃត្រង់ពេលព្រឹកពេលថ្ងៃអីផ្សេងផ្សេងនេះបងប្អូនមានការ៉ាសាំងនេះបាទនេះយើងមកដល់កន្លែងការ៉ាសាំងហើយនេះនារីធ្វើក្អមឆ្នាំង ចឹងហើយពុកម៉ែបងប្អូនដែលមានតម្រូវការដីដែលចង់បានដីគៀកនៅនឹងកន្លែងនារីធ្វើក្អមឆ្នាំងក្នុងខេត្តកំពង់ឆ្នាំងអាចអញ្ជើញមកមើលទីតាំងដីនេះបានណាបាទសូមអរគុណសូមគោរពលា។